កញ្ញាយុរីតិចទាំងអស់គ្នាសូមប្រិមត្តទាំងអស់ដែលបានស្ដាប់នៅក្នុង YouTube Channel សូមជួយធ្វើការ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតតាមពីភាពមុនយើងធ្វើការបញ្ចប់និងសង្ខេបនៅសៀវភៅមួយចំនួនដែលស្ថិតនៅក្នុង Channel យុរីតិចទឹករបស់យើងហើយមានដូចជាអំណាចនៃផ្នែកកំណត់ហើយនឹង Blue Ocean Strategy ជាលក្ខណៈសង្ខេបហើយនឹងមួយក្បាលទៀតគឺសៀវភៅទម្លាប់ទាំងប្រពៃណីរបស់បុគ្គលជោគជ័យដែលមានប្រសិទ្ធភាពដោយសារយើងធ្វើការអាននៅ Start With Why ដែលជាភាសាខ្មែរហើយដែលចាប់ដើមដោយសំនៀង Hardway នៅប្រមាណភាគខ្លះៗហើយឥឡូវយើងនឹងធ្វើការអានបន្តដើម្បីបញ្ចប់នៅសៀវភៅនេះទាំងអស់គ្នាដូច្នេះសូមរីករាយសម្រាប់ដូចទៅបែបដែលអាចចាប់បាននិងទាំងបែបដែលនៅក្នុងអារម្មណ៍ពេលដែលប្រកបនៅក្នុងចិត្តថានៅពីក្រោយខ្នងនឹងមានអ្នកគាំទ្រចាំមនុស្សនៅក្នុងអង្គភាពដល់និន្នាការថានឹងកាន់តែព្យាយាមឡើងតែទាំងនេះនឹងក្លាយជាប្រយោជន៍ដល់ក្រុមដែលរួមខ្ញុំទទួលស្គាល់ថាមានមនុស្សមួយចំនួនដែលហ៊ានធ្វើអ្វីដែលថយទៅខានដោយមិនចាំបាច់មានតម្រូវទាំងក្នុងពេលដំបូងនិងពេលបន្ទាប់ទៀតមានមនុស្សដែលចេញទៅស្រាវជ្រាវពីពិភពលោកដោយមិនបានចាប់អារម្មណ៍ថានឹងមានអ្នកណាចាំមើលថែផ្ទះឲ្យគេឬអត់ទៅគ្មានអ្វីប្លែកឡើយតែពួកគេនឹងទទួលបានការលើកតម្កើងក្នុងឋានៈជាអ្នកបង្កើតគំនិតច្នៃប្រឌិតពួកគេគឺជាអ្នកមនុស្សដែលរញច្រានអ្វីផ្សេងទៅខាងមុខនឹងធ្វើអ្វីដែលមនុស្សដទៃគ្មានថ្ងៃនឹងធ្វើអ្នកខ្លះអាចប្រវត្តិមុខជំនួយឬអាចដល់ថ្នាក់អភិវឌ្ឍសង្គមតែម្ដងហើយចំណែកអ្នកខ្លះអាចនឹងលាចាកលោកនេះទៅជាមុនទៅនឹងទទួលបានជោគជ័យការលោតចេញពីយន្តហោះដោយមានឆ័ត្រយោងនិងគ្មានឆ័ត្រយោងគឺជាការភ្នាល់ដែលខុសគ្នាយ៉ាងខ្លាំងដោយទាំងពីរយ៉ាងនេះអាចបង្កើតបទពិសោធន៍យ៉ាងពិសេសបានយ៉ាងពិតប្រាកដតែមានត្រឹមតែម្យ៉ាងប៉ុណ្ណោះដែលអាចលោតនឹងឱកាសត្រឡប់ទៅសាករបងសាជាថ្មីម្ដងទៀតអ្នកកលាកាយសម្បទានដែលប្រថុយជីវិតដោយមិនប្រើតម្រូវអាចជាផ្កាយរះរបស់ក្រុមហ៊ុនតែនឹងការវិវាទប្រសិនបើគេបាត់បង់ជីវិតឬលាឈប់ដោយនោះគឺជាសភាពរបស់សហគមន៍ដែលមានមនុស្សត្រូវបានរញច្រានដោយផលប្រយោជន៍ផ្ទាល់ខ្លួនដែលមិនគិតដល់លទ្ធផលដែលកើតឡើងជាមួយនឹងសហគមន៍ពួកគេដែលជាសមាជិកឡើយហើយនៅក្នុងករណីដូចនោះការព្យាយាមរបស់ពួកគេអាចនឹងល្អដល់ពួកគេខ្លួនឯងនិងល្អដល់ក្រុមតែផលប្រយោជន៍ដែលទទួលបាននោះនឹងមកជាមួយការកំណត់រឿងពេលវេលាជាពិសេសផលប្រយោជន៍សម្រាប់ក្រុមពេលដែលពេលវេលាកន្លងផុតទៅយន្តការដូចនោះក៏នឹងដួលរលំដែលមិនត្រឹមតែបង្កការខូចខាតដល់សហគមន៍នោះទេដូច្នេះបានបង្កើតភាពជឿចិត្តដល់មនុស្សដែលមិនមែនជាពួកស្រឡាញ់ការប្រថុយប្រថានដូច Nick Lesson ទៅជាយុទ្ធសាស្ត្រដែលល្អជាងក្នុងការក្នុងរយៈពេលយូរអង្គភាពអាចធំធេងឡើងមកបានព្រោះមនុស្សនៅក្នុងអង្គភាពមានអារម្មណ៍ថាបានទទួលការការពារគ្រប់គ្រងមានការមានវប្បធម៌រួមគ្នានឹងបង្កើតអារម្មណ៍ជាធ្លុងមួយហើយដែលទួជាតម្រូវហើយមនុស្សមិនធ្វើការដោយដឹងថាប្រធានមកក្នុងការងារនឹងអង្គភាពចាំជួយការពារគ្រោះថ្នាក់ឲ្យពួកគេតើពួកគេតបស្នងដោយការព្យាយាមសម្រេចចិត្តនឹងធ្វើអ្វីផ្សេងៗដែលគិតដល់ផលប្រយោជន៍ក្នុងរយៈពេលវែងជារួមប្រយោជន៍រួមទោះបីជាសាវែបានចោះឈ្មោះជារឿងដែរលោសារៈសំខាន់ដល់អតិថិជនក៏ដោយតែពួកគេមិនបានជឿថាអតិថិជនជាអ្នកត្រូវរហូតនោះទេសោះវិញនឹងមិនបណ្ដាលឲ្យអតិថិជនធ្វើរឿងអាក្រក់ជាមួយនឹងបុគ្គលិកបានតាមអំពើចិត្តនោះទេហើយក៏មិនបានចាប់អារម្មណ៍ប្រភេទនោះដែរក្នុងក្រុមហ៊ុនដែលផ្ដល់សេវាដល់អតិថិជនបានល្អបំផុតក្នុងប្រទេសបែរជាផ្ដល់សារៈសំខាន់ដល់បុគ្គលិកច្រើនជាងអតិថិជនទៅវិញការជឿចិត្តរវាងផ្នែកគ្រប់គ្រងនិងបុគ្គលិកនេះតែបានផ្ដល់កំណត់សេវាកម្មអតិថិជនដែលល្អបំផុតវាមិនមែនជាលក្ខខណ្ឌក្នុងការធ្វើការងារដោយដែលមនុស្សជាច្រើនបានគិតនោះទេ
Yang nang khoy ban tha bokolak trơ ka chi ka chea chat te leu vop thoa roba angkhiep che mun sen hai teuk cham buong yo ka chea praythiep nang chneu roba angkhiep mok chea roba khluon ai ndoi chne te bokolak neak noh nang mean aram phseing pi angkhiep hai thua ka dambei phoa prayao to khluon doy mun kot avai dai lo chompuo prayao ruom no te បាទពួកគេរួមដៃគ្នាតាមមួយជាមួយនឹងអង្គភាពឱកាសដែលពួកគេនឹងធ្វើលើសពីការស្នើសុំដើម្បីជោគជ័យឆ្នៃប្រឌិតបង្កើតជាការបង្កើតឆ្នៃប្រឌិតនឹងអង្គភាពឲ្យឆ្លួរទៅខាងមុខជាបន្តបន្ទាប់នោះនឹងបន្ថែមឡើងមហាសាលត្រង់តែអង្គភាពនឹងធំធេងឡើងបានទាំងបុគ្គលិកនិងអង្គភាពត្រូវតែជាចិត្តគ្នាទៅវិញទៅមកទៅមកជាមុនសិនការជឿ ចិត្តកាត់ចែងពីអ្វីដែលអ្នកមើលមិនឃើញរ៉ាំបូ2រហស្សនាមរបស់មេបញ្ជាការកងហោហាពិសេសរបស់ជិមពើបានមកលើសម្លេងនៅក្នុងវិទ្យុថាគោលដៅរបស់អ្នកធៀបឆ្ងាយ40គីឡូម៉ែត្ររំកិលចូលមកគៀកយ៉ាងលឿនរ៉ាដាបានរកឃើញជំរងស្រូវចម្លើយរបស់រ៉ាបូ2បញ្ជាក់ថាបានឃើញវងយន្តហោះរបស់សត្រូវនៅក្នុងអេក្រង់រ៉ាដារបស់ពួកគេដូចគ្នាដែរ ហើយបញ្ជាការកងហោហាពិសេសចនចេមពើជាអ្នកបើកយន្តហោះ F15 ថ្វាយដៃឯកដែលបានឆ្លងកាត់សមរភូមិជាច្រើនមកហើយរាប់មិនអស់មិនថាប្រើរង្វាស់អ្វីក៏នោះទេគេត្រូវបានចាត់ទុកជាម្នាក់ក្នុងចំណោមកំពូលថ្វាយដៃជុំពើកើតនៅក្នុងទីក្រុងប៉ារីសក្នុងរដ្ឋតិចសាសប្រវត្តិការធ្វើការរបស់គេលេចធ្លោតែគេធ្លាប់បើកយន្តហោះ គ្រប់ប្រភេទនៃហ្វូងយន្តហោះចម្បាំងរបស់កងទ័ពអាកាសសហរដ្ឋអាមេរិកដោយដេញតាំងពីយន្តហោះដឹកអ្នកដំណើររហូតដល់យន្តហោះចម្បាំងហើយឡើយនេះពួកគេក៏ជាមេបញ្ជាការនៃកងហោះហើរគេបានរួមគ្រប់យ៉ាងដែលបើកយន្តហោះចម្បាំងត្រូវមានទុកជាឧបករណ៍គ្រប់យ៉ាងមិនថាតែភាពឆ្លៀវវៃឬភាពប្រកបក្នុងចិត្តដែលខ្ពស់ឆ្លោះពីដាន តែក្នុងថ្ងៃនោះប្រតិកម្មដែលតបស្នងរបស់ជើងពើមិនបានសមស្របទៅនឹងស្ថានភាពដែលគេបានប្រឈមមុខនោះទេតែព្រោះត្រយៈចម្ងាយ 40 គីឡូម៉ែត្រគេគួរតែបើកឆាកបាញ់ឬធ្វើអ្វីម្យ៉ាងក៏បានមេតអាកាសលូរី រ៉ូប៊ីនសន ក្រែងថាជើងពើអាចនឹងមើលអាក្រង់រ៉ាដាខុសធ្វើគាត់សង្កត់ធ្ងន់ទៅលើអ្វីដែលគាត់បានឃើញដោយសម្លេងរៀបស្មើថារ៉ាបូ2បញ្ជាក់ម្ដងទៀតរ៉ាដាចាប់ បានកោដៅរបស់អ្នកឥឡូវនេះស្ថិតនៅរយៈចម្ងាយ32គីឡូម៉ែត្រហើយរ៉ូប៊ីនសនជាអ្នកគ្រប់គ្រងអាវុធខាងកាសតែបានឃ្លាំមើលស្ថានភាពនៅលើអេក្រង់ត្រដារបស់នាងជាទីបញ្ជាការដែលមិននៅឆ្ងាយពីទីនោះនាងមានទូទីនាំផ្លូវអ្នកហោះហើរឲ្យចូលទៅគៀកយន្តហោះរបស់ស្ត្រីដើម្បីគេបានទប់ស្កាត់និងកំទេចវាតែម្ដង ហើយចំណែកអ្នកគ្រប់គ្រងការចរាចរណ៍ផ្លូវកាសវិញនោះត្រូវនាំផ្លូវយន្តហោះឲ្យនៅឆ្ងាយពីគ្នាតែអ្នកគ្រប់គ្រងវត្តខាងកាសត្រូវនាំផ្លូវយន្តហោះចូលគៀកគ្នាដោយសារតែពួកគេជាមនុស្សតែមួយដែលបានឃើញរូបភាពរួមព្រោះប្រព័ន្ធនាំផ្លូវទៅលើយន្តហោះនឹងបង្ហាញឲ្យឃើញតែអ្វីដែលនៅចំពោះមុខប៉ុណ្ណោះយ៉ាងណាក៏ដោយរ៉ូប៊ីនសនយល់ថាការងាររបស់នាងមិនមែនត្រឹមតែ សម្លឹងអេក្រង់រ៉ាដាដើម្បីជាផ្នែកច្រមុះចំនួនអ្នកហោះហើរដែលកំពុងរំរងចូលទៅរកគ្រោះថ្នាក់ដោយល្បឿនច្រើនជាងពីពាន់400គីឡូម៉ែត្រក្នុងមួយម៉ោងទេដោយរ៉ូប៊ីនសនដឹងថាហេតុអ្វីបានជាការងាររបស់នាងមានភាពសំខាន់តួនាទីរបស់នាងគឺស្វែងរកផ្លូវរបស់អ្នកហោះហើរនាងបានធ្វើតួនាទីរបស់ខ្លួនឯងហើយនាងយន្តហោះឆ្ពោះទៅខាងមុខយ៉ាងប្រកបក្នុងចិត្ត នៅពេលដឹងថាការងាររបស់ខ្លួនឯងមានភាពសំខាន់ប៉ុណ្ណារ៉ូប៊ីនសនបានធ្វើការងាររបស់ខ្លួនបានយ៉ាងល្អឥតខ្ចោះនាងមិនអាចធ្វើខុសបានឡើយមិនដូច្នោះអ្នកហោះហើរនឹងបាត់បង់ចំណេះនៅលើនាងហើយអ្វីដែលដំដាមជាងនេះទៅទៀតគឺអ្នកហោះហើរនឹងបាត់បង់ការជឿជាក់លើខ្លួនឯងទៀតផងនាងបានដឹងច្បាស់ថាអ្វីដែលធ្វើអ្នកបើកបរយន្តហោះចម្បាំងប្រតិបត្តិតួនាទីបានយ៉ាងល្អឥតខ្ចោះគឺភាពជឿជាក់ តែហើយកំហុសឆ្គងគឺកើតឡើងតតែបានមិនយូរប៉ុន្មានជូពើក៏បានហោះសុះចូលទៅក្នុងបន្ទប់ប្រជុំហើយស្រែកដាក់រ៉ូប៊ីនថាអ្នកអាចធ្វើខ្ញុំត្រូវគេសម្លាប់បានទាំងពីរអ្នកស្ថិតនៅក្នុងមជ្ឈមណ្ឌលហ្វឹកហាត់អាវុធរ
ពិសេសជុំពើទទួលបានជោគជ័យ
ការលះបង់ដើម្បីស្វែងរកផ្លូវឲ្យទៅឈានទៅអ្វីដែលធំធេងភាពជឿជាក់ធ្វើឲ្យមនុស្សជុំវិញខ្លួនកើតកម្លាំងជំរុញចិត្តដែលនឹងព្យាយាមស្វែងរកផ្លូវឲ្យរ៉ូប៊ីនសឹនបានធ្វើនៅអ្វីដូចគ្នាដែរទោះបីជាស្ថិតក្នុងចំណោមទីហេតុណាមានតែបុរសភាគច្រើនក៏ដោយនាងក៏បានបង្ហាញឃើញថាការធ្វើជាអ្នកដឹកនាំត្រូវតែធ្វើដោយមិនដាច់ខ្លះការធ្វើជាអ្នកដឹកនាំដែលល្អមិនមែនជារឿងដែរយកមកមាត់ឬប្រើ ដាវអញ្ញាសឹកនោះទេដោយអ្នកដឹកនាំដែលល្អត្រូវចាប់ដើមដោយពាក្យថា"ហេតុអ្វីទៅវិញទេ"ដោយតែមេបញ្ជាការហោះហើរពិសេសរ៉ូប៊ីនសឹនបានពិសោធន៍ឲ្យឃើញចឹងអ្នកដឹកនាំល្អសុទ្ធតែមានគោលដៅច្បាស់លាស់និងបង្កើតកម្លាំងជំរុញចិត្តឲ្យដល់មនុស្សជុំវិញខ្លួនការដែលមានធ្វើជាអ្នកគ្រប់គ្រងអាវុធខាងអាកាសរ៉ូប៊ីនសឹនបានទទួលការជឿចិត្តទុកដាក់យ៉ាងខ្លាំងដោយថ្នាក់អ្នកបើកយន្តហោះដែលមកហ្វឹកហាត់ តាំងតស្នាសមមួយនាងចាប់គូជាមួយពួកគេពេលសរសើរដល់ធំធេងបំផុតដែលខ្ញុំធ្លាប់បានទទួលគឺពាក្យថាពេលដែលខ្ញុំចេញច្បាំងខ្ញុំចង់ឲ្យលូរីជាអ្នកនិយាយតាមវិទ្យុតេតតងនាងគឺជាមនុស្សស្រីដំបូងក្នុងប្រវត្តិសាស្ត្ររបស់កងទ័ពអាកាសបានធ្វើមេបញ្ជាការនៃកងគ្រប់គ្រងការហោះហើរលេខ 752ប្រចាំកងទ័ពអាកាសទីងកើដែលជាកងហោះ ហើរមួយក្នុងចំណោមកងហោះហើរដែលល្អធំបំផុតនេះគឺជាកងហោះហើរដែលមានយន្តហោះគ្រប់គ្រងការហោះហើរកណ្ដាលអាកាស AWACS ដែលជាប្រភេទយន្តហោះ Boeing 707ដែលមានថាទទួលសញ្ញារ៉ាដាវើលបានខ្នាតធំភ្ជាប់ទៅលើយន្តហោះនេះគឺជាមេបញ្ជាការដំបូងដែលបានថំឡើងពីខ្សែអ្នកបើកយន្តហោះឡើយប៉ុន្តែ មិនតែប៉ុណ្ណោះថែមទាំងគ្រូបង្វឹកស្រីដំបងរបស់ឈាមដុលវឹកហាត់អាវុធអាជាកន្លែងវឹកនេះទីហានដែលមានស្នាដៃធំល្អបំផុតកំឡុងពេលនៅទីនោះមានត្រូវបានគេជ្រើសរើសឲ្យធ្វើជាគ្រូបង្វឹកគំរូ7ឆ្នាំជាប់នៅក្រៅនេះរ៉ូប៊ីនសឹនថែមទាំងជានាយកស្រីដំបងរបស់ក្រុមហ៊ុនប្រតិបត្តិរបស់កងទ័ពអាកាសនៃរដ្ឋមន្ត្រីការិយាល័យទីហានអាកាសនិងជាសេនាធិការកងទ័ពទៀតក្នុងឆ្នាំ2000ប្រធាននៃគណៈកម្មការ ការចម្រោះបាននិយាយដល់រ៉ូប៊ីនសឹនហើយក្នុងក្នុងពេលនោះនាងក៏នៅជាមេបញ្ជាការហោះហើរឡាយទេថានាងមានអត្តពលកត់ដល់របស់ពួកគេក្នុងរឿងដែលមានអត្តពលខ្លាំងខាងអាកាសយ៉ាងខ្លាំងក្រៅពីអ្វីដែលយើងបានយាយកន្លងមកគេឈ្មោះនិងប្រវត្តិរបស់លូរីរ៉ូប៊ីនសឹននៅមានច្រើនទៀតរ៉ូប៊ីនសឹនចាត់ទុកថាអ្នកដឹកនាំដែលមិនធម្មតាយ៉ាងពិតប្រាកដក្នុងជីវិតរបស់ស្ថិតក្នុងដំណែងអ្នកគ្រប់គ្រងនោះធ្វើការដោយខ្លួនឯង
ដែលគ្រប់យ៉ាងដើម្បីឲ្យប្រព័ន្ធជាថាស្វាដែលនៅលើមេឈើកាន់តែខ្ពស់និងខឹងតែស្នាមញញឹមទៅមើលចុះមើលតែស្វាដែលនៅខាងក្រោមបើជាឃើញនៅគូពេលដែលពួកវាមើលឡើងទៅលើហើយចំណែកអ្នកដឹកនាំដូចជារ៉ូប៊ីនសនតែបានទទួលការគោរពសរសើរទាំងមនុស្សនៅលើខ្ពស់ជាងនិងទៀតជាង ហើយនៅខាងក្រោមមកគបបញ្ជារបស់នាងក៏ជាជិតនាងបានពេញមួយរយភាគរយព្រោះពួកគេដឹងថាពេលដែលបងដើម្បីឲ្យមើលថែពួកគេដោយគ្មានកំហុសឆ្គងណាពួកអ្នកទាំងអស់គ្នាធ្វើឲ្យខ្ញុំដោះស្រាយមិនបាននោះទេនាងបានសង្កត់ធ្ងន់ចំពោះកូនចៅជានិច្ចហើយចំណែកមានវិជាការរបស់នាងក៏បានបង្ហាញការទទួលស្គាល់ចំពោះនាងបានយ៉ាងច្បាស់ខ្ញុំមិនដឹងឡើយថានាងធ្វើអ្វីបែបនោះរហូតមកបានដល់របៀបណា អ្នកដែលស្គាល់នាងនិយាយព្រមទាំងញញឹមសមត្ថភាពនៅក្នុងការធ្វើជាអ្នកដឹកនាំរបស់នាងមិនបានអនុវត្តឡើងមកព្រោះនាងឆ្លាតបំផុតដូចចិត្តល្អបំផុតនោះទេតែព្រោះតែនាងយល់ថាការជឿចិត្តក្នុងអង្គភាពនោះមិនមែនបានមកពីការធ្វើមនុស្សគ្រប់គ្នាចាប់អារម្មណ៍នោះទេតែបានមកពីការតាំងចិត្តបម្រើមនុស្សដែលនៅក្រោមមកគាត់ជារបស់នាងទៅវិញទេការជឿចិត្តដែលមិនអាចមើលឃើញដោយភ្នែកបានធ្វើអ្នកដឹកនាំធ្វើតាម ជាមនុស្សដែលចូលដៃធ្វើការផ្សេងៗយ៉ាងច្រើនហើយនៅក្នុងករណីរបស់លូរីរ៉ូប៊ីនសនវិញការងារផ្សេងៗក៏អាចទទួលបានជោគជ័យដែរល្អខ្ញុំបានប្រើឧទាហរណ៍ពីកងទ័ពពីព្រោះវាបានបង្ហាញឲ្យឃើញយ៉ាងច្បាស់លាស់ថាការជឿចិត្តមានភាពសំខាន់ប៉ុណ្ណាការជឿចិត្តកើតចេញពីការដែលយើងជាផ្នែកមួយរបស់វប្បធម៌ឬអង្គភាពតែមានប្រជាប្រិយភាពនិងជំនឿតែមួយដូចគ្នា
ដើម្បីរក្សាការជឿជិតឲ្យនៅបានយើងត្រូវតែមើលថែប្រជាភ័យភាពនៅជំនឿទាំងនោះនៅក្នុងមុំជំនិចប្រសិនបើក្រុមហ៊ុនមិនបានមើលថែឲ្យរង្វង់ចិញ្ចៀនមាសឲ្យមានតុល្យភាពដែលមានគោលដៅច្បាស់លាស់វិធីសាស្ត្រដែលល្អប្រសើរហើយធ្វើឲ្យគ្រប់យ៉ាងឲ្យសមស្របទេការជឿនឹងចាប់ដើមថយចុះ អង្គភាពត្រូវតដាស់តឿនហើយរបស់បានជួយគេដំណើរបានអង្គភាពបង្កើតឡើងមកដើម្បីអ្វីហើយមានជំនឿបែបណាអង្គភាពត្រូវបណ្ដុះគំនិតទទួលខុសត្រូវដល់វិធីសាស្ត្រដែលយកមកប្រើដើម្បីសម្រេចបានដល់គោលដៅតែមិនមែនគ្រាន់តែសរសេរបិទនៅលើជញ្ជាំងនោះទេធ្វើបែបនោះគ្មានប្រយោជន៍នោះឡើយអង្គភាពត្រូវរចនាប្រព័ន្ធតបស្នងដែលសមស្របជាមួយនឹងគោល ការក្នុងការធ្វើការរបស់ខ្លួនឯងដើម្បីឲ្យមនុស្សធ្វើអ្វីម្យ៉ាងតែមានប្រយោជន៍ដល់អង្គភាពសង្គមនិងទទួលបានការតបស្នងដែលស័ក្តិសមនៅពេលដែលរង្វង់ជំនឿមានតុល្យភាពនោះគ្រប់គ្នានឹងមានអារម្មណ៍ទុកចិត្តថានោះផ្សេងៗកំពុងធ្វើការដោយហេតុផលតែមួយហើយម្នាក់ៗនឹងព្យាយាមធ្វើឲ្យអង្គភាពស្ថិតនៅក្នុងសភាពដែលល្អជាងពេលដែលពួកគេឈានជើងចូលមក ដោយតែមេបញ្ជាការកងហោហាពិសេសរ៉ូប៊ីនសនឆ្លបបាននិយាយនោះគឺជាដើមកំណើតនៃភ្លើងក្នុងការធ្វើការដែលពួកគេមានអារម្មណ៍ដូចបានខ្លាយជាផ្នែកមួយវិញម្យ៉ាងតែអ្នកជឿឬអ្វីផ្សេងធំធេងជាងខ្លួនអ្នកនោះភ្លើងនឹងឆាបឡើងតែប្រសិនបើអ្នកគ្មានជំនឿចិត្តថាក្រុមហ៊ុនកំពុងឆ្ពោះទៅមុខដើម្បីសម្រេចបានដល់គោលដៅនោះភ្លើងអន់ជាងមុនបន្តិច ដើមទិញដងប្រសិនមកក្រុមហ៊ុនប្រងើយកន្តើយរឿងការបង្កើតចំណេះចិត្តនោះបុគ្គលិកក៏គិតតែពីការធ្វើការរបស់ខ្លួនឯងហើយក៏ចាប់អារម្មណ៍តែពីរឿងរបស់ខ្លួនឯងទាំងនេះគឺជាដើមកំណើតរបស់ការធ្វើការនយោបាយនៅក្នុងកន្លែងធ្វើការតែនៅនោះគ្រប់គ្នាធ្វើអ្វីផ្សេងៗដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនដោយសារតែត្រូវដូរមកដោយផលប្រយោជន៍របស់អ្នកដទៃឬសំបីតែក្រុមហ៊ុនប្រសិនមកក្រុមហ៊ុនមិនកំណត់រឿងចំណេះចិត្តឲ
bắt luôn. Đã tôi chia phát đó là ổng không dễ bê khơi cả đó. Ta có nói dễ bê với ổng phiết nâng tâm trí chỉ đầy đề. Herbert Kepheller vô từ đường này chiếm, nghĩa nàng là nàng tình ổng. Kê yêu cho bác thảo bộ cơ lập nâng thua ca nhàng pinh sạc đoàn làm phút. Bạn lưu tra tại bộ kê nâng thua ca nghe đẹp lạc đồ với khả lạc. Bên này dô bộ miến bạn mở xu Kepheller thà. Ta kếp đó sẽ đạt dùng khăn đoàn nà môn phần viên mẹ can hệ hôn nâng bộ cơ lập. Chân bà bó kê sẽ đạt mơ tơ mình cùa chừa bê nô tan bật tớ. Còn nay chặt tục thà, bà hai chìa mình cùa chừa xin đạp bê nô. Chloe đang nghe một phút kê thà bộ cơ lập dùng khăn một phút bật sân bà dưỡng. Phần bắt bộ kê bàn là ọ, bộ kê khăn nâng bộ tập bà chân mời tệ chân bàn là ọ bài. Hà tệ tệ chân cơ vơ tập lọ mình chừa được thông cơ hôn nhỏ lòng tiền. Hãy tìm nốt phơi nè căn phía hôn, mình có đầy sọc. Vìa cư bàn này hài, mình mến chia bà sân là xì chùm đời lại. Nè mình là tập bồn, ta nè chưa chất tờ lơ nè nà cho đăng chiêng. Rồi viên mô nô đàn bán score, mình nụ phạt mục. Ta nè chưa việc hôn sân được phía trang mà răng tìm mật khẽ cho đăng chiếc. Cứ dần đây rồi bọn nè nà cùi chưa chạy cho đăng chiêng. Rồi viên nè rốt tốc đạt ra thang. Hàng này mà hộp chanh cực mục. Nàng nè rốt tốc nè nông thang công của mong khác. Xê lờ rồ. Cứ chấm lại nghe nâng cạt lăng rứ. Rất sân bà đôi chân mến. Sạ cho lại dần đuôn ít mớ. Hãy đào bây bàn chị nâng cạt rơi. Chưa chật nẹ. Biết nà nông rồi bọc mình chung bánh khuôn mình ở tập bộ khẳng nè. Vì bố dân chưa lơ bình nhiên rồi bọc mình nụ đá dân tục chật. Nhi mình đang mình đại thà dân chết tại chưa nẹ nạp đẹp đá hợp tề. Tại dân mình nâng đi ca nâng ca chưa chật nẹ đại mình nằm lái nâng chân lửa đội dân. Bên nào có đói, đại dân chưa thà. Nên nào khá có cấp đó phá rồi dõi đồ bỏ dường. Tôi tại ca thơ vừa được nhúc. Có chia rồi dõi đồ bỏ, đó kê được khi nhìn đài. Nên bên nào tên cọm năng nẹ bằng đồ phá rồi dõi thẳng đài. Khi đi chăm ra đồ bỏ sự công cứ sợ ta. À sai lời chùm nữ chất rồi viên một nụ đại miệng bởi chìa phê phép. Nhưng chùm nữ tại mũi chùm mũi kê. Chùm nữ chất miên đam bằng nào bị khô bác này lồng bệnh. Các cục con là rõm, hai viên của bác đó thẳng bố khá lăng là mốm. Ai cầm tên kinh ở đây đang phát tăng bằng nhằm nền nập.
ឬយ៉ាងហោចណាស់ក៏ផ្ដើមកើតមកជាចំណុចសង្ស័យខ្លះបានព្រោះតែយ៉ាងនេះហើយទើបកំឡុងគៀបសង្កត់ពេលមនុស្សជុំវិញខ្លួនប្រើបានផលដោយសារយើងជឿថាអ្នកផ្សេងនឹងច្បាស់ជាងយើងតាំងតែពេលបួនក្នុងប្រាំអ្នកគួរតែដឹងច្បាស់ជាងយើងពេលរើសទិញស្គាល់កស៊ូហើយអ្នកដែលនៅសល់អាចនឹងទៅរួចទេដែលគេដឹងពីអ្វីដែលអ្នកផ្សេងដឹងហើយយើងក៏ជឿមនុស្សល្បីដែលជាអ្នកខុសណាស់ហើយរបស់ផ្សេងៗនោះ បានមួយបីតែនោះបានហើយក៏ជ្រើសរើសផលិតផលក៏បានដូច្នេះប្រសិនបើគេយកព្រមយកឈ្មោះជាភ្នាល់ដើម្បីឃោសនាផលិតផលនោះវាច្បាស់ជាល្អមិនខានអ្នកអាចមានចម្លើយក្នុងចិត្តរួចទៅហើយថាពួកគេធ្វើបែបនោះព្រោះពួកគេត្រូវគេជួលមកតែប្រសិនបើការប្រើមនុស្សល្បីមិនបានផលក្រុមហ៊ុនផ្សេងៗប្រហែលជាមិនងំគ្នាប្រើវិធីនេះឬពេលខ្លះពួកគេក៏អាចនឹងខ្លាចថាវិធីនេះអាចប្រើបានផលយ៉ាងពិត ទើបនាំគ្នាប្រឡងប្រជែងគ្នាបានលុយរាប់លានដុល្លារដើម្បីជួលមនុស្សល្បីមកញាក់ចិញ្ចើមឬញញឹមដាក់ហើយសង្ឃឹមថាវានឹងជំរុញឲ្យយើងទិញរថយន្តឬក្រែមលៀបមាត់របស់ពួកគេជំនួសការទិញពីគ្រូប្រជែងការពិតដែលមិនបដិសេធបានគឺគ្មាននរណាប្រឆាំងនឹងឥទ្ធិពលរបស់មនុស្សដែលយើងស្គាល់ឬមានអារម្មណ៍ជឿចិត្តបាននោះទេការប្រើមនុស្សល្បីមកជាអ្នកខុសណា គឺស្ថិតនៅក្នុងមូលដ្ឋាននៃការពិតទាំងនោះហើយក្រុមហ៊ុនផ្សេងៗក៏ថានៅគួរតែនាំគ្នាជឿលើប្រយោគខុសណាច្រើនឡើងប្រសិនបើវាចេញពីមាត់របស់មនុស្សដែលស្គាល់គ្នាតែវិធីនេះប្រើបានផលម្ដងម្កាលប៉ុណ្ណោះដោយមិនបានបង្កើតចំណឿចិត្តឡើងមកឡើយប្រសិនបើចង់មានការប្រើខុសណាឃើញបានផលយ៉ាងប្រកបនោះល្បីម្នាក់នោះត្រូវតែជាតំណាងឲ្យគោដៅឬជំនឿផ្សេងៗដូចជាអ្នកកីឡាដែលល្បីឈ្មោះ ឬទៅចិត្តអ្នកកីឡានិងសាក់សមក្រុមហ៊ុនដែលមានចំណឿដូចគ្នាឬតារាអ្នកសម្ដែងដែលចូលចិត្តធ្វើរឿងការសប្បុរសធម៌សាក់សមសម្រាប់ក្រុមហ៊ុនល្បីឈ្មោះរឿងការតបស្នងនៅសង្គមក្នុងករណីនេះឃើញច្បាស់ថាទាំងក្រុមហ៊ុននិងអ្នកឃោសនាល្បីឈ្មោះកំពុងរួមដៃគ្នាដើម្បីសម្រេចគោលដៅអ្វីម្យ៉ាងការពីមិនយូរប៉ុន្មានខ្ញុំក៏បានឃើញឃោសនាក្រុមហ៊ុនដែលល្អអាមេរិតត្រិត ដែលអ្នកឃោសនាជាពិធីករកម្មវិធីព្រឹកឈ្មោះរ៉ាជីភិនប៊ីននិងខាលីរេប៉ារហូតដល់ពេលនេះខ្ញុំនៅតែកត់បញ្ចេញថាពិធីករពីរនាក់នោះតំណាងឲ្យគោលដៅអ្វីខ្លះហើយចំណែកជួយដល់ការសម្រេចចិត្តឲ្យជ្រើសរើសក្រុមហ៊ុនប្រូខឺយ៉ាងណាខ្លះក្រុមហ៊ុនអាចប្រាប់ថាមនុស្សល្បីជាតំណាងរបស់គុណសម្បត្តិពួកគេចង់ធ្វើឲ្យមនុស្ស តោះជាប់រវាងទេក្នុងក្រុមហ៊ុនតែអ្វីតែនោះគឺជាវិធីគិតដែលយកខុសបំផុតរបស់មនុស្សល្បីគួរតែជាផ្នែកមួយដែលជួយឲ្យគោលដៅរបស់ក្រុមហ៊ុនមើលឃើញកាន់តែច្បាស់ឡើងតែពួកគេត្រូវបានមានគុណសម្បត្តិដែលក្រុមហ៊ុនមានស្រាប់ទៅហើយសិនមកក្រុមហ៊ុនមិនធ្វើគោលដៅរបស់ខ្លួនឯងច្បាស់លាស់ជាមុនទេការប្រើមនុស្សល្បី presenter ក៏បានផលត្រឹមតែមនុស្សស្គាល់ក្រុមហ៊ុនបានច្រើនឡើងប៉ុណ្ណោះតែមិនបានរុញឲ្យអតិថិជនជ្រើសរើសយកពួកគេច្រើនជាងគូប្រជែងឡើយការសម្រេចចិត្តជ្រើសរើសមនុស្សល្បីរួមទាំងការចរចារំលាយខ្លួនច្បាស់ជារង្វាន់នៃការហៅថា Q score តែបានប្រាប់ថានោះល្បីម្នាក់ម្នាក់ជាមនុស្សដែលគេស្គាល់ច្រើនប៉ុណ្ណាតួលេខកាន់តែខ្ពស់ប៉ុណ្ណាពួកគេក៏កាន់តែល្បីប៉ុណ្ណោះដែរ តែតាមពិតទៅត្រឹមតែទាំងនៃដំណោះនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេគោលដៅរបស់មនុស្សល្បីទាំងនោះត្រូវមានភាពច្បាស់លាស់ផងដែរតែពួកគេសកសមជាតំណាងខុសណាឲ្យប្រេងក្រុមហ៊ុនដែលកត់ដូចគ្នាតែសោះថ្ងៃនេះនៅមិនទាន់មានអ្នកណារៀបចំ index សម្រាប់គោលដៅមនុស្សល្បីទាំងនោះឡើយគុណតម្លៃនៃការប្រើមនុស្សល្បីជាអ្នកខុសណាត្រូវត្រូវគណនាពីកម្រិតភាពល្បីរបស់ពួកគេត្រឹមម្យ៉ាងតែប្រសិនបើក្រុមគោលដៅ តែអ្នកចង់បង្ហាញឲ្យមិនកាត់ពីអ្នកតំណាងខុសណាពួកតែមួយជាមួយនឹងពួកគេព្រោះមិនបានដឹងពីអ្វីដែលមនុស្សល្បីនោះជឿការខុសណាក៏អាចធ្វើបានត្រឹមតែជួយឲ្យក្រុមហ៊ុនមានគេស្គាល់ហើយចម្រាញ់ការឡើងទិញក្នុងពេលណាមួយមិនបានបង្កើតចំណុចចិត្តបានឡើយពីណានាំពីមនុស្សដែលជឿចិត្តថាមពលទាំងឡាយនិងតួលេខទាំងឡាយឬសម្បីតែថវិកាសម្រាប់ទីផ្សាររាប់លានក៏ដោយនោះ ក៏សាស្ត្រមៃដល់ពុកថ្មីថ្មងម្នាក់ដែលចង់ត្រៀមរួចជាស្រេចដើម្បីមើលថែកូនរបស់គេ
គេសមាជិកថាខ្ញុំទិញរថយន្តថ្មីមានសុវត្ថិភាពនិងអាចការពារកូនរបស់គេបានតើគេចំណាយពេលវេលាពេញមួយសប្តាហ៍ដើម្បីអានទស្សនាដីនិងមើលរបាយការណ៍របបយ៉ាងរួមទាំងការឃោសនាទាំងអស់តើមកក៏សម្រេចចិត្តថានឹងទៅទិញរថយន្តយីហោ Volvo ក្នុងថ្ងៃសៅរ៍ពេលដល់យប់ថ្ងៃសុក្រគេនិងភរិយាចូលទៅក្នុងពិធីជប់លៀងហើយក៏ឃើញមិត្តភក្តិដែរជាអ្នកជំនាញខាងរថយន្តចូលរួមពិធីដែរតើលោកឪពុកថ្មីថ្មោងបានដើរចូលទៅមិត្តភក្តិម្នាក់នោះហើយក៏ប្រកាសយ៉ាងមោទនភាពថាគេសម្រេចចិត្តទិញ Volvo តាមមិត្តភក្តិរបស់គេបើជាឆ្លើយតបដែលមិនបាច់គិតឡើយថាទិញ Volvo ធ្វើអីបានជារថយន្តដែលមានសុវត្ថិភាពបំផុតសិនមកឯងប្រារម្ភនេះកូនឯងប៉ុណ្ណាឯងគួរទៅទិញបានវិញពេលបានលើដូច្នោះក្តីប្រាថ្នាចង់ខ្លាចជាឪពុកដ៏ល្អរបស់គេគឺជឿចិត្តលើយោបល់មិត្តភក្តិបានជំរុញឲ្យគេម្យ៉ាងក្នុងចំណោម3តទៅ